ចូលស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាតងថ្ងៃនេះខ្ញុំមានញោមមានអរញោមមានសួស្ដីជប់បីជាន់អញ្ចឹងមកធ្វើជាមួយខ្ញុំទាំងអស់គ្នាហើយសម្រាប់បន្លែរបស់យើងគឺមានដូចជាស្ពៃក្ដោបពណ៌ស្វាយពណ៌សហើយខ្ញុំក៏មានជាម្ទេសផ្លែពណ៌លឿងពណ៌ក្រហមការ៉ុតក៏ដូចជាត្រសក់ហើយនិងមីសួរបង្ដែរបងប្អូនហើយបើតាមលើហ្នឹងគឺមានជីមានខូចឆ្មាម្ទេសខ្ទឹមតែដីចុងក្រោយមួយទៀតគឺសាច់ជប់បីជាន់តងអញ្ចឹង